Cambodian Idol Junior ប្រិមត្រូទេសិជនអ្នកដែលត្រូវឡើងមកបង្ហាញសមត្ថភាពច្រៀងជាបន្តទៀតនេះគឺតម្រូវទៅលើកុមារីមកពីរាជធានីភ្នំពេញវឿនពីសេចូលប្រឡងក្នុងកម្មវិធីមួយនេះធ្វើឲ្យខ្ញុំយល់ច្បាស់ពីការប្រឡងនិងធ្វើឲ្យខ្ញុំល្អមួយកម្រិតទៀតក្នុងការច្រៀងពីសប្តាហ៍ទៅសប្តាហ៍វិញ្ញាសាគឺខុសៗគ្នាហើយបើសិនជាយើងជាបេក្ខជនមិនខំប្រឹងប្រែងគឺមិនអាចទទួលបានជោគជ័យនោះទេតែបើសិនជាយើងខំប្រឹងប្រែងអាចទទួលបានជោគជ័យពិសេសឯណេះពិសេសពួកឯពូស្គាល់ពិសេសកាន់តែច្បាស់ទៅពិសេសគឺពូពេញទៅដោយទេពកោសលនិងសមត្ថភាពជាអ្នកសិល្បៈពេញខ្លួនកុមារីវឿនពិសេសសម្រាប់ខ្ញុំគឺខ្ញុំសប្បាយចិត្តណាស់ឲ្យតែខ្ញុំខំប្រឹងប្រែងដែលខ្ញុំអាចឆ្លងក្នុងដល់វគ្គ Live Show សប្តាហ៍ទី3នៅក្នុងសប្តាហ៍ទី3នេះខ្ញុំបានត្រៀមលក្ខណៈនិងបទចម្រៀងរៀបរាល់ហើយខ្ញុំក៏បានពេញចិត្តនឹងបទចម្រៀងមួយនេះដែរគឺជាបទចម្រៀងដែលខ្ញុំស្រឡាញ់ពេញចិត្តដល់ខ្លួនឯងអញ្ចឹងពេលចាប់ភ្លេងមកបន្តិចយើងចូលទៅទី3វិញសុំបើលូនអូនទៅខ្ញុំមានការតាំងចិត្តថាខ្ញុំនឹងអាចធ្វើបទចម្រៀងនេះឲ្យបានល្អនិងឲ្យបានពីរោះដើម្បីឲ្យពុកម៉ែបងប្អូនជួយផ្ញើសារគាំទ្រដល់រូបនេះខ្ញុំវាពិសេសដើម្បីបន្តទៅវគ្គ Live Show សប្តាហ៍ទី4បន្តទៀតនេះជាកុមារីវឿនពិសេសមានអាយុ10ឆ្នាំមកពីរាជធានីភ្នំពេញCambodian Idol Junior វគ្គ Live Show សប្តាហ៍ទី3 សំពើលូនសំខ្ញុំជូនចិត្តនឹកបើឡៃក្នុងព្រឹកនឹកសំលូនកំរៀនជួបបើដល់ធ្លាក់ភ្លី
ស័យអាកំពុងតែសំដំយកអារម្មណ៍បងប្អូនទស្សនិកជនហើយវាសួរតែខ្លួនស្អាតមែនទេណោះឥឡូវចង់ដើរទឹកដងសំលេងបាទដល់កម្រិតណាក្នុងសប្តាហ៍ទី3នេះសូមអញ្ជើញចាច់ឈុលសវណ្ណរាជជំរាបសួរលោកពូជំរាបសួរជំរាបសួរពិស័យបាទពិស័យគឺជាបេក្ខនារីម្នាក់បេក្ខជនម្នាក់ដែលប្រឡងពេលណាដែលដាក់វិញ្ញាសាអីមកគឺតែងតែត្រង់ត្រាប់បានល្អមែនទែនចាក់ស្ដែងនេះបត់នេះស្ដាប់ទៅប្របាក់ឈៀងហ្នឹងហើយស្ដាប់ទៅប្របាក់ឈៀងតែពិស័យធ្វើបានពូសុំសរសើរហ្នឹងហើយពិស័យនៅតែតាក់ទាញយកចំណាប់អារម្មណ៍ពីពូបើសិនជាពូមានទូរស័ព្ទពូនឹងផ្ញើសារជូនពិស័យអរគុណជូនផងឲ្យពិស័យជោគជ័យនៅក្នុងយប់នេះអរគុណបាទអរគុណជាបន្តទៀតសូមជួយចែកសុខស្រីនាងជាសួរអ្នកមីងអរគុណពិស័យអរគុណបងនៅក្នុងថ្ងៃនេះពិស័យគួរឲ្យស្រឡាញ់មែនតើចាពិស័យជាក្មេងដែលឆ្លាតចាមិនថាបទចម្រៀងរាល់វិញ្ញាសាពីកម្មវិធីដាក់ទៅក្មួយក្មួយត្រង់ត្រាប់បានល្អមែនតើក្មួយចេះស្គាល់កលុកកលៈចេះស្គាល់នៃពីអត្តអត្តន័យនៃបទចម្រៀងនេះគឺចង់មានន័យថាម៉េចក្មួយចេះដាក់អារម្មណ៍ចេះប្រើមនោសញ្ចេតនាគឺថាពិស័យល្អមែនតើក្នុងតន្ត្រីនេះចិនពោឲ្យក្មួយជោគជ័យបន្ថែមទៀតចាអរគុណអមីងអរគុណជាបន្តសូមជួយចាច់ព្រាបសុវត្ថិញាក់សួរលោកពូអរគុណពិស័យជាក្មេងទូចម្នាក់ដែលយកចិត្តទុកដាក់គ្រប់វិញ្ញាសាដែលពូតាមម្ដានមកដល់ពេលនេះចាហើយពូពេញចិត្តនៅបទនេះតាំងពីមុនមកពូពេញចិត្តចាហើយពេញចិត្តទៀតពេញចិត្តទាំងកាយវិការទាំងរឹកពីបទនេះទាំងស្លៀកពាក់ទាំងសំឡេងចម្រៀងដែលច្រៀងពូពេញចិត្តគ្រប់ផ្នែកទាំងអស់ចាជូនពរឲ្យក្មួយជោគជ័យជប់នេះចាអរគុណដល់ចែកទាំង3ណាបើសិនជាបងប្អូនពេញចិត្តសមត្ថភាពរបស់ពិស័យសូមអរគុណលេខសម្គាល់របស់គាត់គឺលេខ5រងចាំផ្ញើសារជូនគាត់ពេលដែលប្រព័ន្ធទូរស័ព្ទបើកអរគុណពិស័យអាចសម្រាប់បានចាអរគុណលោកពូHambodian Idol Junior